គេនពោហើយក៏សូមចម្រើនពោពីវត្តស្វាយទងស្រុកព្រៃឈរខេត្តកំពង់ចាមចឹងក្នុងគណៈពេលនេះខ្ញុំគណៈអាត្មាភាពសូមលើកយកនៅពធយកមកដាក់បង្រៀនជាបន្តធម៌ដែលត្រូវធ្វើការលើកឡើងយកមករៀននេះគឺមានឈ្មោះថាមង្គលចក្រវាលធម៌នេះគឺរៀបរាប់អំពីដៃជះនៃពុទ្ធពធប្រសង្ឃដៃជះនៃព្រះត្រៃបិដកជាដើមហើយបើនិយាយឲ្យជារួមឲ្យងាយស្ដាប់ធម៌នេះគឺសូត្រសម្រាប់ឲ្យពរតាហ្នឹងហើយសូត្រដើម្បីឲ្យពរហើយដោយអំណាចនៃពុទ្ធពធប្រសង្ឃហ្នឹងដូចជាមានសូមឲ្យចម្រើននៅអាយុចម្រើននៅពរសម្បរកាយយុស័កអីជាដើមចឹងទៅហ្នឹងហើយនិយាយរួមគឺថាធម៌សម្រាប់ឲ្យពរណាមង្គលចក្រវាលឥឡូវនេះដើម្បីកុំឲ្យយូរតោះសូមនិមន្តនឹងអញ្ជើញទៅមើលតម្រងទាំងបល័យទាំងសម្រាយតោះមង្គលចក្រវាលធម៌សពពុទ្ធាអាយុវត្ថកោណាគឺធម៌ហ្នឹងឯងតោះសពពុទ្ធានុភាវេនៈដោយអនុភាពនៃព្រះពុទ្ធគ្រប់ព្រះអង្គសពធម្មានុភាវេនៈដោយអនុភាពនៃព្រះធម៌ទាំងពួងសពសង្ឃានុភាវេនៈដោយអនុភាពនៃព្រះសង្ឃទាំងពួងពុទ្ធរតនំធម្មរតនំសង្ឃរតនំតនំរតនានំអនុភាវេនៈដោយអនុភាពនៃព្រះរតនៈទាំង3គឺពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ចតុរាសីតិសហសៈធម្មខន្ធានុភាវេនៈឃ្លានឹងវែងតិចអានសាថ្មីអានតាមមកចតុរាសីតិសហសៈធម្មខន្ធានុភាវេនៈដល់តែយើងអានរៀងលឿនអានចេះហើយឲ្យជាប់គ្នាចតុរាសីតិសហសៈធម្មខន្ធានុភាវេនៈតោះណាដោយអនុភាពនៃព្រះធម្មខណ្ឌ84000ណាទៅមុខទៀតបិដកតយានុភាវេនៈនេះកន្លែងនេះអានថាកតៈកតៈដោយសារតែតគឺមានជើងបើតអត់មានជើងទេយើងអានថាកតៈណាស្ដាប់បានទេមួយកតៈមួយកតៈអញ្ចឹងនៅកន្លែងនេះយើងអានថាកតៈណាបិដកតយានុភាវេនៈដោយអនុភាពនៃព្រះត្រៃបិដកจิនសាវកានុភាវេនៈដោយអនុភាពនៃព្រះសាវកនៃព្រះចិនស្រីសព្ពីទេរោគារោគទាំងឡាយទាំងពួងនៃអ្នកសព្ពេទេភយាភ័យទាំងឡាយទាំងពួងនៃអ្នកសព្ពេទេអន្តរាយាអន្តរាយទាំងឡាយទាំងពួងនៃអ្នកសព្ពេទេឧបតវេឧបទ្រពទាំងឡាយទាំងពួងនៃអ្នកសព្ពេទេទុននិមិត្តានិមិត្តអាក្រក់ទាំងឡាយទាំងពួងនៃអ្នកសព្ពេទេអវមង្គលាអពមង្គលទាំងឡាយទាំងពួងនៃអ្នកវិនស្សន្តោសូមឲ្យវិនិច្ឆ័យបាត់ទៅទៅមុខទៀតយើងអានឲ្យចប់ផងទៅចាំសូត្រហ្នឹងហើយអាយុវត្ថកោសេចក្តីចម្រើនដោយអាយុធនវត្ថកោសេចក្តីចម្រើនដោយទ្រព្យសិរីវត្ថកោ សេចក្តីចម្រើនដោយសេរីសួស្តី ទួលទួល អ្នកដេកលើសាលាជាងពីរអ្នកអ្នកជាងគេនឹងគេជាងគេគេដេកហ្នឹងក៏កលាទៅចាប់ពីភ្លើង ជាងហ៎អត់បើអត់អីទេចឹងបើ កឡើងពុំហ្នឹង បើបើបើហ្នឹងហើយបើបានហើយចឹងបើយសវត្ថកោសេចក្តីចម្រើនដោយយុសបរិវាពលៈវត្ថកោសេចក្តីចម្រើនដោយកម្លាំងវណ្ណវត្ថកោសេចក្តីចម្រើនដោយពណ៌សម្បរកាយសុខវត្ថកោសេចក្តីចម្រើនដោយសុខហោតុសពទាសូមឲ្យមានដល់អ្នកឲ្យបានសពសពកាលទុក្ខរោគភយាវេរាអញ្ចឹងនៅកន្លែងនេះគឺទុក្ខរោគៈណាអញ្ចឹងលុបសអានៃអក្សរកែវនេះចេញមកទុក្ខរោគៈភយាវេរាសេចក្តីទុក្ខនិងរោគនិងភ័យនិងពៀទាំងឡាយក្តីសោកាសត្វតោចុបតវាសេចក្តីសោកទាំងឡាយក្តីសត្រូវនិងឧបទ្រពទាំងឡាយក្តីអនេកាអន្តរាយាបេអន្តរាយទាំងឡាយដ៏ច្រើនក្តីវិនស្សន្តោចតេជសាសូមឲ្យវិនិច្ឆ័យបាត់ទៅដោយដៃជះនៃអានុភាពមានពុទ្ធានុភាពជាដើមនោះជយសទ្ធិធនាងលាភាំងសេចក្តីចម្រើននៃជ័យជំនះក្តីទ្របក្តីលៀបក្តីសោថីភាយខ្ជាងសុខាំងពលៀងសួស្តីក្តីជោគជ័យល្អក្តីសេចក្តីសុខក្តីកម្លាំងក្តីសិរីអាយុចវណ្ណោចៈបញ្ញសិរីក្តីអាយុក្តីពណ៌សម្បរកាយក្តីភោគាំងវុទ្ធីចយសវាភោគសម្បទាក្តីសេចក្តីចម្រើនក្តីមានយុះក្តីសតវសាចអាយុចៈអាយុប្រមាណ100ឆ្នាំក្តីជីវសិទ្ធិភវន្តតេសេចក្តីសម្រេចនៃកិរិយាចិញ្ចឹមជីវិតជាសុខក្តីទាំងអស់នេះសូមឲ្យមានដល់អ្នកណាឥឡូវចប់ហើយយើងត្រឡប់ទៅក្រោយវិញដើម្បីធ្វើការសូត្របញ្ចប់ចាប់ផ្ដើមផ្ទៀងសាពពុទ្ធានុភាវេនៈដោយអនុភាពនៃព្រះពុទ្ធគ្រប់ព្រះអង្គសាពធម្មានុភាវេនៈដោយអនុភាពនៃប្រធរទាំងពួងសាពសង្ឃានុភាវេនៈដោយអនុភាពនៃព្រះសង្ឃទាំងពួងពុទ្ធរតនំធម្មរតនំសង្ឃរតនំតិននំរតនានំអនុភាវេនៈដោយអនុភាពនៃព្រះរតនៈទាំង3គឺពុទ្ធរតនៈ1ធម្មរតនៈ1សង្ឃរតនៈ1ចតុរាសីតិសហសធម្មខន្ធានុភាវេនៈសាថ្មីចោលអត់សូវចំទេចតុរាសីតិសហសធម្មខន្ធានុភាវេនៈដោយអនុភាពនៃប្រធមខណ្ឌ84000បិដកតយានុភាវេនៈដោយអនុភាពនៃព្រះត្រៃបិដកជានសាវកានុភាវេនៈដោយអនុភាពនៃសាវកនៃព្រះចិនស្រី សព្វេទេរោគារោគទាំងឡាយទាំងពួងនៃអ្នកសព្វេទេភយាភ័យទាំងឡាយទាំងពួងនៃអ្នកសព្វេទេអន្តរាយាអន្តរាយទាំងឡាយទាំងពួងនៃអ្នកសព្វេទេឧបទ្ទវាឧបទ្រពទាំងឡាយទាំងពួងនៃអ្នកសព្វេទេទុននិមិត្តតានិមិត្តអាក្រក់ទាំងឡាយទាំងពួងនៃអ្នកសព្វេទេអវមង្គលាអបមង្គលទាំងឡាយទាំងពួងនៃអ្នកវិនស្សន្តោសូមឲ្យវិនិច្ឆ័យបាត់ទៅអាយុវដ្ឋកោសេចក្តីចម្រើនដោយអាយុធនវដ្ឋកោសេចក្តីចម្រើនដោយទ្រព្យសិរីវដ្ឋកោសេចក្តីចម្រើនដោយសិរីសួស្តីយសវដ្ឋកោសេចក្តីចម្រើនដោយយសបរិវាពលវដ្ឋកោសេចក្តីចម្រើនដោយកម្លាំងវណ្ណវដ្ឋកោសេចក្តីចម្រើនដោយពណ៌សម្បរកាយសុខវដ្ឋកោសេចក្តីចម្រើនដោយសុខហោទសាពតិសូមឲ្យមានដល់អ្នកឲ្យបានសពសពកាលទុក្ខរោគភយាវេរាសេចក្តីទុក្ខនិងរោគនិងភ័យនិងពៀទាំងឡាយក្តីសោកាសោកាសត្វតោចបត្តវាអញ្ចឹងនៅកន្លែងនេះគឺសោកាណាសោកាសោកាសត្វតោចបត្តវាសេចក្តីសោកទាំងឡាយក្តីសត្រូវនិងឧបទ្រពទាំងឡាយក្តីអនេកាអន្តរាយាពេអន្តរាយទាំងឡាយដ៏ច្រើនក្តីវិនស្សន្តោចតេចសាសូមឲ្យវិនិច្ឆ័យបាត់ទៅដោយដៃជះនៃអានុភាពមានពុទ្ធានុភាពជាដើមនោះជាយសិទ្ធិធនាងលាភាំងសេចក្តីសម្រេចនៃជ័យជំនះក្តីទ្រព្យក្តីលៀបក្តីសោធិភេខ្ចាំងសុខាំងពលំសួស្តីក្តីជោគជ័យល្អក្តីសេចក្តីសុខក្តីកម្លាំងក្តីសិរីអាយុចវណ្ណោចបញ្ញសិរីក្តីអាយុក្តីពណ៌សម្បរកាយក្តីភោគាំងវុទ្ធីចយសវាភោគសម្បទាក្តីសេចក្តីចម្រើនក្តីមានយសក្តីសតវាសាចអាយុចអាយុប្រមាណ100ឆ្នាំក្តីជីវសិទ្ធិភវន្តោទេសេចក្តីសម្រេចនៃកិរិយាចិញ្ចឹមជីវិតជាសុខក្តីទាំងអស់នេះសូមឲ្យមានដល់អ្នកហ្នឹងហើយអញ្ចឹងឥឡូវនេះមង្គលចក្រវាលគឺចប់ហើយទន្ទឹមនឹងហ្នឹងក៏បានន័យថាញាតិញោមបានចេះធម៌មួយទៀតហើយបានរៀនធម៌មួយទៀតហើយអញ្ចឹងនៅក្នុងគណៈពេលនេះខ្ញុំបកគណៈអាត្មភាពសូមប្រគេនពរនិងចម្រើនពរលា។